ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរឿងរ៉ាវចម្លែកនិងរបស់អាថ៌កំបាំងជាច្រើនភាគច្រើនគឺរកឃើញនៅក្រោមផ្ទៃមហាសមុទ្រទោះជាយ៉ាងណាការរកឃើញជាច្រើនរួចមកហើយដែលបានបង្ហាញអំពីអាថ៌កំបាំងក៏ដូចជាសត្វចម្លែកចម្លែកនៅក្នុងទឹកវីដេអូថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមុជចុះទៅក្នុងមហាសមុទ្រម្ដងទៀតមកមើលជាមួយនឹងការរកឃើញដ៏អស្ចារ្យរបស់ក្រុមអ្នកមុជទឹកចង់ដឹងថាចម្លែកប៉ុណ្ណាទស្សនាដូចតទៅទឹកដីនៃភ្នំភ្លើងភ្នំភ្លើងមិនមែនជាភូមិសាស្ត្រធម្មតាទេការបង្កើតភ្នំភ្លើងគឺជារឿងដ៏អច្ឆរិយៈបំផុតនៅពេលបច្ចុប្បន្ននេះក្នុងចំណោមភ្នំភ្លើងប្រហែលជា 1,000 នៅជុំវិញពិភពលោកស្ទើរតែពាក់កណ្ដាលនៃភ្នំភ្លើងគឺមាននៅក្នុងអាសេបៃចាន់ដែលមានប្រហែលជា400កន្លែងជារឿយៗត្រូវបានគេរកឃើញថាមានភ្លើងនឹងបាញ់ឡើងទៅលើវាគឺជាភ្នំភ្លើងជាច្រើនដែលប្រមូលផ្ដុំគ្នានៅក្នុងតំបន់នេះអណ្ដាតភ្លើងនឹងបាញ់ឡើងទៅលើរាប់សិបម៉ែត្រហើយបង្ហាញទស្សនីយភាពយ៉ាងអស្ចារ្យទៅដល់អ្នកដែលទស្សនានៅក្នុងតំបន់នេះវាមិនមែនម្ដងពីរដងប៉ុន្តែវាត្រូវបានដឹងថាគឺកើតឡើងជារឿយៗសឹងតែជាប្រចាំអ្វីដែលគួរឲ្យកត់សម្គាល់និងចាប់អារម្មណ៍ជាងនេះទៅទៀតនោះភ្នំភ្លើងទាំងអស់នោះគឺត្រូវបានកើតឡើងដោយសារតែឧស្ម័នធម្មជាតិនិងប្រេងនៅក្នុងតំបន់នោះដែលបង្កឲ្យមានការផ្ទុះយ៉ាងខ្លាំងក្លាដូច្នេះវាគឺជាតំបន់ដ៏កម្របំផុតនៅលើផែនដីរបស់យើងដែលពោពេញទៅដោយភ្នំភ្លើងផ្ទុះសត្វចម្លែកនៅក្នុងតំបន់អាតិចនេះគឺជារឿងរ៉ាវដ៏ភ័យរន្ធត់និងរំភើបខ្លាំងបំផុតមួយក្រុមអ្នកមុជទឹកដែលបានជួបប្រទះជាមួយនឹងអវ័យមួយដែលមានទំហំធំនៅក្នុងតំបន់អាតិចវាគឺជាបេសកកម្មរបស់ពួកគេក្នុងការមុជនៅក្នុងតំបន់អាតិចដើម្បីស្វែងរកជីវិតចម្លែកចម្លែកនៅក្នុងតំបន់នោះហើយក៏ដូចជាការសិក្សាស្រាវជ្រាវផងដែរដំបូងឡើយនៅពេលដែលពួកគេឃើញវាហាក់ដូចជាដុំថ្មមួយដុំធំតែប៉ុណ្ណោះដែលកំពុងតែមានវត្តមាននៅក្រោមផ្ទៃទឹកប៉ុន្តែនៅពេលដែលពួកគេមុជចូលទៅជិតពួកគេដឹងថានោះមិនមែនជាដុំថ្មឬក៏ផ្ទាំងតកអ្វីនោះទេវាគឺជាសត្វមានជីវិតដែលរូបរាងរបស់វាគឺមានរូបរាងប្រហាក់ប្រហែលទៅនឹងមនុស្សប៉ុន្តែវាមានព្រុយដូចជាសត្វត្រីក្បាលនិងដងខ្លួនគឺប្រហែលទៅនឹងមនុស្សដូចគ្នានៅពេលដែលពួកគេបានឃើញវាក៏បាត់ខ្លួនទៅវិញភ្លាមៗផងដែរគេពិបាកក្នុងការថតដើម្បីទុកជាភស្តុតាងដោយប្រវែងរបស់វាត្រូវបានគេប៉ាន់ស្មានថាអាចមានប្រវែងចន្លោះពី20ទៅ30ម៉ែត្របើតាមជំនឿរបស់ប្រជាជនជប៉ុនពួកគេបាននិយាយថាវាគឺជាបិសាចចម្លែកនៅក្នុងមហាសមុទ្រឈ្មោះថា Ningen Ningal គឺភាគច្រើនរកឃើញនៅពេលយប់តែប៉ុណ្ណោះហើយពួកគេក៏គិតថាវាកំពុងតែមានវត្តមានយ៉ាងច្រើនផងដែរនៅក្នុងតំបន់អាតិចវាគឺជាប្រភេទសត្វចម្លែកប៉ុន្តែគេមិនមានភស្តុតាងពិតប្រាកដណាមួយដើម្បីបញ្ជាក់អំពីសត្វចម្លែកនេះនោះទេដោយសារតែវាបង្ហាញខ្លួនតែមួយភ្លែតនិងបាត់ខ្លួនទៅវិញភ្លាមៗនៅពេលដែលពួកវាបានឃើញមនុស្សដូច្នេះហើយវាពិតជាពិបាកក្នុងការស្វែងយល់អំពីសត្វចម្លែកមួយប្រភេទនេះខ្លាំងពិតមែនក្បាលរថភ្លើងជាច្រើនត្រូវបានរកឃើញនៅក្រោមទឹកនេះគឺជាឆ្នេរសមុទ្ររដ្ឋ New Jersey ភាពស្រស់ស្អាតមិនមែនជាឆ្នេរសមុទ្រដ៏ទាក់ទាញនោះទេប៉ុន្តែវាគឺជាភាពល្បីល្បាញនៃការរកឃើញក្បាលរថភ្លើងកាលពីឆ្នាំ1985ក្រុមអ្នកមួយទឹកបានប្រទះឃើញក្បាលរថភ្លើងនៅក្រោមទឹកដែលក្បាលរថភ្លើងនេះត្រូវបានដឹងថាផលិតនៅក្នុងឆ្នាំ1850មកម្ល៉េះវាគឺជាកំណត់ត្រាថ្មីមួយទៀតដែលមិនធ្លាប់មានសម្រាប់ក្រុមអ្នកមួយទឹកហើយក៏ជាប្រវត្តិសាស្ត្រនៃការរកឃើញក្បាលរថភ្លើងកាលពីសម័យមុនផងដែរ
ដំបូងឡើយពួកគេបានប៉ាន់ស្មានថាក្បាលរថភ្លើងនេះគឺត្រូវបានដឹកនៅតាមកប៉ាល់ហើយបន្ទាប់មកជួបជាមួយនឹងខ្យល់ព្យុះរលកធំធំទើបបណ្ដាលឲ្យក្បាលរថភ្លើងនេះធ្លាក់ចូលទៅក្នុងទឹកបែបនេះប៉ុន្តែអ្នកខ្លះទៀតបានបដិសេធជាមួយនឹងការប៉ាន់ស្មានបែបនេះពួកគេបាននិយាយថាវាគឺជាចេតនាដែលគេបានយកក្បាលរថភ្លើងនេះមកទម្លាក់ចោលប៉ុន្តែទីបំផុតក្រុមអ្នកជំនាញបានរកឃើញនឹងអះអាងថាក្បាលរថភ្លើងទាំងនេះគឺត្រូវបានគេយកមកទម្លាក់ចោលដោយចេតនាដោយសារតែក្បាលរថភ្លើងនេះគឺត្រូវបានគេលួចបន្ទាប់មកពិបាកក្នុងការដឹកជញ្ជូនហើយគេក៏បានទម្លាក់វាចោលចូលទៅក្នុងទឹកដើម្បីបំបាត់ភស្តុតាងទីបំផុតក៏បានរកឃើញនៅក្នុងឆ្នាំ1985សារជាថ្មីវាពិតជាអស្ចារ្យខ្លាំងពិតមែនដែលពិនិត្យមើលទៅក្បាលរថយន្តនេះគឺពិតជាចាស់ហើយពោពេញទៅដោយសត្វសមុទ្ររុំព័ទ្ធជិតទាំងអស់កប៉ាល់ចាស់ជាងគេបំផុតនៅលើពិភពលោកវាគឺជាការរុករកដ៏លំបាកបំផុតមួយរបស់ក្រុមអ្នកជំនាញរុករកក្រោមផ្ទៃសមុទ្រទោះជាយ៉ាងណានៅក្នុងឆ្នាំ2018រឿងដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតបានកើតឡើងគេបានរកឃើញកប៉ាល់ដែលចាស់ជាងគេបំផុតនៅលើពិភពលោកក្រុមអ្នកបុរាណវិទូបានរកឃើញវាគឺជាកប៉ាល់ចាស់ជាងគេនៅក្នុងសមុទ្រខ្មៅជិតឆ្នេរសមុទ្រនៃប្រទេសប៊ុលការីវាត្រូវបានគេជឿថាវាគឺជាកប៉ាល់ពាណិជ្ជកម្មរបស់ក្រិចដែលត្រូវបានប្រើនៅអំឡុងប្រហែលជា2400ឆ្នាំមុនហើយវាគឺជាកប៉ាល់ដែលចាស់ជាងគេបំផុតនៅលើពិភពលោកដែលត្រូវបានរកឃើញវាប្រហែលជាមិនបញ្ឈប់ត្រឹមនេះនោះទេដោយសារតែសមុទ្រខ្មៅពិបាកក្នុងការរុករកដោយសារតែអុកស៊ីហ្សែនទាបខ្លាំងដូច្នេះហើយការរុករកក៏កាន់តែពិបាកវាប្រហែលជាមានរឿងរ៉ាវដ៏អស្ចារ្យជាងនេះទៅទៀតនៅក្រោមផ្ទៃមហាសមុទ្រនោះទីក្រុងក្រោមទឹកដ៏អស្ចារ្យដែលត្រូវបានរកឃើញវាគឺជាការរំលឹកនឹងការស្រមើស្រមៃទៅកាន់អតីតកាលសាជាថ្មីទីក្រុងក្រោមទឹកបុរាណដែលត្រូវបានរកឃើញនឹងលិចនៅក្នុងសមុទ្រអស់រយៈពេលជាច្រើនឆ្នាំហើយវាគឺជាទីក្រុងក្រោមទឹកដែលមានអាយុកាលរហូតដល់1300ឆ្នាំមុនក្រុមអ្នកមួយទឹកភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលគេបានរកឃើញវាស្ថិតនៅក្នុងជម្រៅ80ម៉ែត្រពីលើផ្ទៃទឹកហើយគ្របដណ្ដប់នៅលើផ្ទៃដីរហូតដល់64គីឡូម៉ែត្រការ៉េវាពិតជាអស្ចារ្យជាមួយនឹងរូបចម្លាក់មិនគួរឲ្យជឿក្បូរក្បាច់រចនាដ៏ល្អឯកវាហាក់ដូចជាសម័យកាលដ៏ទំនើបនិងរុងរឿងបំផុតនៅក្នុងទីក្រុងមួយនេះដូច្នេះហើយវាគឺជាអច្ឆរិយវត្ថុដ៏អស្ចារ្យបំផុតដែលរកឃើញនៅក្នុងប្រទេសចិនបង្ហាញអំពីអរិយធម៌ដ៏រុងរឿងនិងអស្ចារ្យបំផុតហើយក៏បានស្រាយចម្ងល់នៅអាចកំបាំងមួយចំនួនផ្សេងទៀតជាច្រើនផងដែរសត្វចម្លែកនៅក្នុងជម្រៅមហាសមុទ្រនេះគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យកត់សម្គាល់បំផុតដែលសត្វចម្លែកមួយដែលត្រូវបានគេរកឃើញមានប្រវែងប្រហែលជា50ហ្វីតឡងឬស្មើទៅនឹង15ម៉ែត្រសត្វចម្លែកនេះគឺរស់នៅក្នុងជម្រៅទឹកសមុទ្រជ្រៅនៅក្នុងតំបន់ងងឹតខ្លាំងមិនត្រូវការពន្លឺសំបីតែបន្តិចរូបរាងរបស់វាគឺគេមិនអាចកំណត់បាននោះទេដោយសារតែវាគឺផ្លាស់ប្ដូររូបរាងស្ទើរតែគ្រប់ពេលវេលាដោយសារតែប្រយោជន៍ដ៏ច្រើនរបស់វានៅជុំវិញខ្លួនវាអាចបន្លាស់ទីយឺតយឺតបានយ៉ាងរលូនសត្វចម្លែកនេះគឺពិតជាគួរឲ្យខ្លាចដោយអ្នកជំនាញបាននិយាយថាសត្វចម្លែកនេះគឺវាអាចបំបែករាងកាយរបស់វាជ្រៀតចូលទៅក្នុងសារពាង្គកាយដទៃទៀតបានហើយបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរថែមទៀតផងដូច្នេះវាមិនមែនជារឿងល្អនោះទេដែលសត្វចម្លែកមួយប្រភេទនេះអាចបំបែកខ្លួនចូលទៅក្នុងសារពាង្គកាយដទៃទៀតបាន
ុន្តែសំណាងល្អសត្វចម្លែកនេះគឺវារស់នៅក្នុងជំរឿទឹកជ្រៅហើយឆ្ងាយពីមនុស្សរស់នៅស៊ូមប៊ីវើមឬក៏ដង្កូវខ្មោចរូបរាងរបស់វាគឺប្រហាក់ប្រហែលទៅនឹងរោមរបស់សត្វជៀមប៉ុន្តែរូបរាងមើលពីខាងក្រៅវាហាក់ដូចជាស្រស់ស្អាតអាចនឹងទាក់ទាញចំណាប់អារម្មណ៍លោកអ្នកបើអ្នកជាអ្នកមុជទឹកហើយបានឃើញវាប្រកបជាអាចមានអារម្មណ៍ថាទាក់ទាញយ៉ាងខ្លាំងប៉ុន្តែខ្ញុំនឹងប្រាប់អ្នកអំពីភាពកាចសាហាវរបស់ដង្កូវខ្មោចមួយប្រភេទនេះដង្កូវខ្មោចមួយប្រភេទនេះជាទូទៅពួកវាលូតប្រវែងប្រហែលជា2អ៊ីងតែប៉ុណ្ណោះវានឹងទុំនៅលើឆ្អឹងរបស់សត្វដែលបានស្លាប់ហើយធ្លាក់ចុះទៅខាងក្រោមភាពកាចសាហាវរបស់វានោះគឺដោយសារតែវាមានសមត្ថភាពក្នុងការបំបែកឆ្អឹងរបស់សត្វដែលងាប់ហើយចូលទៅស្រូបយកសារធាតុចិញ្ចឹមជាច្រើននៅក្នុងឆ្អឹងដំបូងឡើយវានឹងទុំនៅលើឆ្អឹងនោះហើយបន្ទាប់មកវានឹងប្រើធ្មេញដ៏មុតស្រួយរបស់វាជាមួយនឹងអាស៊ីតដ៏មានឥទ្ធិពលបំផុតដើម្បីបំបែកឆ្អឹងនោះហើយឲ្យខ្លួនរបស់វារុកចូលទៅក្នុងឆ្អឹងដើម្បីបឺតយកនូវសារធាតុចិញ្ចឹមជាច្រើនចេញពីក្នុងឆ្អឹងដូច្នេះហើយវាមិនមែនជាធម្មតានោះទេវាមិនមែនជាដង្កូវធម្មតាដែលលោកអ្នកឃើញថាស្រស់ស្អាតដូចដែលភ្នែកបានឃើញឡើយវាគឺជាដង្កូវដ៏គ្រោះថ្នាក់និងកាចសាហាវបំផុតខុសពីសត្វដង្កូវផ្សេងទៀតជំនោរក្រហមមរណៈនេះគឺជាបាតុភូតធម្មជាតិដ៏គ្រោះថ្នាក់បំផុតមួយដែលតែងតែកើតឡើងនៅតាមឆ្នេរសមុទ្រហើយវាត្រូវបានរកឃើញនៅក្នុងរដ្ឋផ្លរីដានៅលើឆ្នេរសមុទ្រនោះដោយសារតែជំនោរសមុទ្រនេះវាបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដូច្នេះហើយគេហាមដាច់ខាតបើសិនជាទឹកសមុទ្រកំពុងតែចាប់ផ្ដើមប្រែពណ៌នៅត្រង់ចំណុចណាគឺមនុស្សមិនត្រូវចូលទៅក្នុងតំបន់នោះលែងឡើយជំនោរក្រហមនេះនឹងចាប់ផ្ដើមកើតឡើងនៅពេលដែលមានសារ៉ៃដែលមានសារធាតុពុលជាច្រើនប្រមូលផ្ដុំគ្នាវាបានបំផ្លាញនៅអុកស៊ីសែនក្រោមទឹកហើយបន្ទាប់មកវានឹងបញ្ចេញសារធាតុពុលជាច្រើនចូលទៅក្នុងទឹកនិងតំបន់ដែលមានសារ៉ៃនេះបន្ទាប់មកសត្វដែលចូលទៅក្នុងតំបន់នោះនឹងធ្វើឲ្យវាពិការឬក៏សត្វមួយចំនួនផ្សេងទៀតនឹងត្រូវស្លាប់សូម្បីតែមនុស្សបើសិនជាចូលទៅក្នុងតំបន់នោះក៏នឹងត្រូវរងគ្រោះថ្នាក់ធ្ងន់ធ្ងរនិងអាចបាត់បង់ជីវិតបានថែមទៀតផងដូច្នេះនេះគឺជាធម្មជាតិដ៏ចម្លែកនឹងបង្កើតឡើងនៅលើមហាសមុទ្របើសិនជាលោកអ្នកដែលចូលចិត្តដើរលេងនឹងមុជទឹកសមុទ្រចូលប្រុងប្រយ័ត្នជាមួយនឹងបាតុភូតធម្មជាតិដ៏គ្រោះថ្នាក់មួយនេះ